អតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីនវត្តរាបានទទួលការលើកលែងទោសពីព្រះមហាក្សត្រថៃតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីកូនស្រីពៅរបស់លោកគឺអ្នកស្រីផែថងឋានស៊ីនវត្តរាត្រូវបានរដ្ឋសភាបោះឆ្នោតតែងតាំងជានាយករដ្ឋមន្ត្រីថ្មីរបស់ថៃកាលពីថ្ងៃសុក្រនេះបើតាមការបញ្ជាក់ពីមេធាវីផ្ទាល់របស់លោកថាក់ស៊ីនដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោកវិនយ៉ាតឆាតមន្ត្រីជាមេធាវីផ្ទាល់របស់លោកថាក់ស៊ីនបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters កាលពីថ្ងៃសៅរ៍ទី17ខែសីហាថាលោកអតីតនាយករដ្ឋមន្ត្រីបានស្ថិតក្នុងចំណោមអ្នកទោស 7,500 នាក់ដែលទទួលបានការលើកលែងទោសនិងបន្ធូរបន្ថយទោសនាឱកាសនៃពិធីចម្រើនព្រះជន្មចូល72ព្រះវស្សារបស់ព្រះមហាក្សត្រថៃ King Mahavajiralongkorn កាលពីខែមុនលោកវិនយ៉ាតបន្ថែមថាការលើកលែងទោសនេះនឹងត្រូវចូលជាធរមាននៅថ្ងៃអាទិត្យទី18ខែសីហាដែលនឹងធ្វើឲ្យលោកខ្លាយជាមនុស្សមានសេរីភាពនិងលែងមានឈ្មោះជាប់ជាពរុតជនក៏បញ្ជាក់ថាលោកថាក់ស៊ីនទទួលបានការអនុញ្ញាតពីតុលាការក្នុងការអនុវត្តទោសនៅសេសាល់ក្រៅពន្ធនាគារកាលពីខែកុម្ភៈកន្លងទៅការអនុញ្ញាតនេះដែរដំបូងឡើយក្រុមនឹងបញ្ចប់នៅចុងខែសីហានេះប៉ុន្តែត្រូវបន្ថយមកនៅត្រឹមថ្ងៃអាទិត្យចុងសប្តាហ៍នេះវិញផ្អែកលើការលើកលែងទោសពីព្រះមហាក្សត្រលោកថាក់ស៊ីនបានវិលត្រឡប់ចូលប្រទេសថៃកាលពីខែសីហាកន្លងទៅក្រោយរស់នៅនិរទេសនៅឯបរទេសជាច្រើនឆ្នាំដើម្បីកិច្ចពីការកាត់ទោសដាក់ពន្ធនាគារបន្ទាប់ពីមានរដ្ឋប្រហារទម្លាក់រូបលោកចេញពីអំណាចកាលពីឆ្នាំ2006ក្រោយត្រឡប់ចូលស្រុកវិញលោកថាក់ស៊ីនត្រូវបានប្តឹងទារទោសដាក់ពន្ធនាគារ8ឆ្នាំពីបទរំលោភអំណាចនិងចំនួនផលប្រយោជន៍ដែលគេចោទប្រកាន់ថាបានប្រព្រឹត្តអំឡុងកាន់តំណែងជានាយករដ្ឋមន្ត្រីថៃពីឆ្នាំ2001ដល់ឆ្នាំ2006លោកថាក់ស៊ីនបានអង្គុយនៅក្នុងពន្ធនាគារតែប៉ុន្មានម៉ោងប៉ុណ្ណោះមុននឹងត្រូវបានបញ្ជូនទៅមន្ទីរពេទ្យមួយក្នុងទីក្រុងបាងកកជាទីដែលលោកត្រូវអនុវត្តទោសជាប់ឃុំបាន6ខែដោយសារតែបញ្ហាសុខភាពលោកត្រូវបានដោះលែងឲ្យនៅក្រៅឃុំកាលពីខែកុម្ភៈកន្លងទៅហើយទោសរបស់លោកក៏ត្រូវបានព្រះមហាក្សត្របន្ធូរបន្ថយមកនៅត្រឹមមួយឆ្នាំវិញកាលពីខែកញ្ញាផងដែរកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidee